ទឹកធ្លាក់ឡើងកៅខេត្តមណ្ឌលគិរីដែលបង្កប់ដោយវប្បធម៌ជនជាតិដើមភាគតិចនោះកំពុងបង្កើនការទាក់ទាញទេសចរជាតិនិងអន្តរជាតិតំបន់អេកូទេសចរទឹកធ្លាក់ឡើងកៅស្ថិតនៅខេត្តមណ្ឌលគិរីគឺជាតំបន់ទេសចរធម្មជាតិលាក់ខ្លួនមួយកន្លែងក្នុងចំណោមតំបន់ទេសចរបែបធម្មជាតិរបស់សហគមន៍ជនជាតិដើមភាគតិចពូនងនិងក្នុងទឹកដីខេត្តបច្ចុប្បន្នឦសាននៃប្រទេសកម្ពុជាទឹកធ្លាក់ដែលលាក់ខ្លួនក្នុងព្រៃប្រៀបបានបុប្ផាលាក់ខ្លួននោះគឺប្រកបដោយសក្តានុពលដោយកន្លែងនេះគឺជាទីតាំងរស់នៅរបស់បងប្អូនជនជាតិដើមភាគតិចពូនងឬហៅថាភ្នងដែលកំពុងស្រូបទាញអ្នកទេសចរជាតិអន្តរជាតិឲ្យចូលកំសាន្តក្នុងនោះដោយមានប្រជាសហគមន៍ជនជាតិដើមពូនងចាំស្វាគមន៍និងលក់ផលិតផលជូនភ្ញៀវមកលេងជារៀងរាល់ថ្ងៃទឹកធ្លាក់ដែលមាន3ដំណាក់មួយកន្លែងនេះស្ថិតក្នុងភូមិអណ្ដូងក្រឡឹងឃុំសាច់មនោរម្យស្រុកអូរាំងខេត្តមណ្ឌលគិរីទីតាំងរបស់ទឹកធ្លាក់ឡើងកៅមានរយៈចម្ងាយមិនឆ្ងាយប៉ុន្មានពីផ្លូវជាតិឆ្ពោះទៅកាន់ទីរួមខេត្តមណ្ឌលគិរីទេភ្ញៀវទេសចរដែលចង់ទៅលេងកម្សាន្តទឹកធ្លាក់ឡើងកៅនេះគឺគ្រាន់តែធ្វើដំណើរថ្មើរជើងពីផ្លូវក្រាលកៅស៊ូជាង500ម៉ែត្រប៉ុណ្ណោះនោះនឹងបានឃើញទឹកធ្លាក់ពីលើកំពូលភ្នំមួយកន្លែងដែលមានភាពទាក់ទាញដោយលាយឡំជាមួយនឹងអាកាសធាតុត្រជាក់អមដោយព្រៃឈើស្រស់បំព្រងនារដូវវស្សានាពេលនេះអ្នកនាងជ្រែងបេតប្រធានសហគមន៍ទឹកធ្លាក់ឡើងកៅបានប្រាប់ឲ្យដឹងថាទឹកធ្លាក់ដែលមានប្រវត្តិផ្សារភ្ជាប់ព្រេងនិទាននិងមានភាពស្រស់ស្អាតពីធម្មជាតិអំណោយផលមួយនេះបានទទួលប្រជាប្រិយយ៉ាងឆាប់រហ័សដោយបង្កើតឡើងក្នុងឆ្នាំ2022និងត្រូវបានស្គាល់ជាទូទៅនៅឆ្នាំ2023 2024និងឆ្នាំ2025កន្លងមកមានភ្ញៀវទេសចរចូលមកកម្សាន្តប្រមាណជាង1200នាក់ដោយអាចផ្ដល់ប្រាក់ចំណូលសម្រាប់ប្រជាសហគមន៍សម្រាប់ផ្គត់ផ្គង់គ្រួសារតំបន់កម្សាន្តនៅទីកន្លែងនេះមានបម្រើរបាំប្រពៃណីជនជាតិដើមភាគតិចពូនងទស្សនាផ្ទះសំណាក់និងពិសេសជាងនេះគឺមានទទួលសេវាធ្វើម្ហូបអាហារបែបជនជាតិដើមភាគតិចផងដែរក្រៅពីសេវាកម្មទាំងនេះប្រជាសហគមន៍ក៏មានទីតាំងបោះតង់សេវានាំដើរកម្សាន្តព្រៃភ្នំមើលទេសភាពដ៏ស្រស់ត្រកាលស្ដាប់និងមើលសត្វព្រៃងូតទឹកជ្រោះកម្សាន្តសប្បាយជាដើមតាមរយៈការបង្កើតតំបន់ទេសចរទឹកធ្លាក់ឡើងកៅនេះដែរអ្នកនាងជ្រែងបេតបានឲ្យដឹងថាគឺពេលនេះបានជួយច្រើនដល់សហគមន៍គឺជួយបង្កើតការងារនិងពិសេសមិនឲ្យប្រជាសហគមន៍ធ្វើចំណាក់ស្រុកទៅធ្វើការឆ្ងាយទៀតឡើយព្រោះថាប្រជាពលរដ្ឋសហគមន៍មានការងារធ្វើលែងពឹងផ្អែកលើព្រៃឈើឬសត្វព្រៃដោយសម័យមុនទៀតឡើយឯកឧត្តមខ្វៃអាទិត្យជាមន្ត្រីអ្នកនាំពាក្យក្រសួងបរិស្ថានបានថ្លែងថាក្រសួងបរិស្ថាននឹងរៀបចំរបៀងទេសចរធម្មជាតិតាមសហគមន៍នៅខេត្តមណ្ឌលគិរីនេះជាផ្នែកមួយដែលធានានឹងជួយលើកស្ទួយដល់ជីវភាពប្រជាសហគមន៍ឲ្យទទួលបានប្រាក់ចំណូលបន្ថែមពីសេវាអេកូទេសចរធម្មជាតិ